បាទសូមគោរពបាទសូមគោរពនឹងជំរាបសួរបងប្អូនអរគ្នាមកកាន់ Channel Love New របស់ខ្ញុំបាទបាទថ្ងៃនេះដែរ Channel Love New នឹងដកស្រង់អត្ថបទមួយមកចែករំលែកបងប្អូនអរគ្នាបាទចង់ដឹងថាគេដាក់ចំណងជើងយ៉ាងណានោះសូមតាមដានជាមួយខ្ញុំបាទបន្តបាទដែលគេដាក់ចំណងជើងថាអញ្ចឹងតើទៅគេចូលចិត្តណាស់ហូបផ្លែផាសសិនបានអត្ថប្រយោជន៍ទាំង5បាទផ្លែផាសសិនជាផ្លែឈើដែលពេញនិយមនៅបណ្ដាប្រទេសជាច្រើនមុនប្រទេសយើងទៅទៀតវាមានរសជាតិជូរអែមក្លិនក្រអូបនិងសម្បកគ្រាប់ច្រើនមែនតែនផ្លែឈើនេះមានសម្បកជាច្រើនពណ៌រាប់តាំងពីស្វាយលឿងនិងពណ៌មាសក៏មានដែរបាទទោះបីជាយ៉ាងណាក៏ដោយរសជាតិនិងអត្ថប្រយោជន៍នៃរុក្ខជាតិមួយប្រភេទនេះមិនខុសគ្នាឡើយបាទខាងក្រោមនេះជាអត្ថប្រយោជន៍សុខភាពទាំង5និងរបៀបក្នុងការធ្វើទឹកផាសសិនដ៏ឆ្ងាញ់ពិសាបាទទី1ល្អសម្រាប់អ្នកជំងឺទឹកនោមផ្អែមផាក់ផ្លែផាសសិនបើទោះបីជាវាមានជាតិផ្អែមតែវាផ្ទុកនៅស្ករធម្មជាតិក្នុងបរិមាណមួយតិចតួចមិនប៉ះពាល់ដល់កម្រិតជាតិស្ករក្នុងឈាមនិងជាពិសេសវាសម្បូរទៅដោយសារធាតុសរសៃកត្តាទាំងនេះធ្វើឲ្យវាជាផ្លែឈើល្អសម្រាប់អ្នកផ្ទុកជំងឺទឹកនោមផ្អែមនិងចង់បង្ការកុំឲ្យកើតមានជំងឺនេះឡើងពីព្រោះសារធាតុសរសៃនៃផ្លែឈើនេះអាចធ្វើឲ្យចំណង់អាហារយើងធ្លាក់ចុះនិងអហើយមានអារម្មណ៍ថាឆ្អែតដូច្នេះវាជួយកាត់បន្ថយកម្រិតកាឡូរីនិងបរិមាណជាតិស្ករទទួលបានពីចំណីអាហារដែលកត្តានេះហើយល្អសម្រាប់អ្នកមានជំងឺទឹកនោមផ្អែមចាំបាច់ត្រូវរក្សាកម្រិតជាតិស្ករឲ្យក្នុងកម្រិតមួយធម្មតាបានទី2ល្អសម្រាប់សុខភាពស្បែកផ្លែផាសសិនសម្បូរទៅដោយសារធាតុប្រឆាំងនឹងជាតិពុលជាច្រើនដូចជាវីតាមីន C វីតាមីន A និងសារធាតុពិសេសមួយចំនួនទៀតសារធាតុទាំងនេះជួយកម្ចាត់ចោលនៅពពួកម៉ូលេគុលសេរីផលិតផលដោយកោសិកាយើងផ្ទាល់ដែរម៉ូលេគុលនេះអាចទៅបំផ្លិចបំផ្លាញទ្រង់ទ្រាយនិងដំណើរការនៃកោសិកាស្បែកយើងបានជាពិសេសសារធាតុប្រឆាំងជាតិពុលនេះថែមទាំងជួយបង្កើតភាពរលោងនៃផ្ទៃស្បែកទៀតផងបានទី3ពង្រឹងប្រព័ន្ធភាពស៊ាំរាងកាយដោយបានរៀបរាប់ខាងលើសារធាតុប្រឆាំងជាតិពុលនេះមិនត្រឹមតែជួយបង្កើតភាពម៉ត់រលោងនៃស្បែកទេវាថែមទាំងជួយពង្រឹងប្រព័ន្ធការពាររាងកាយយើងទៀតផងសារធាតុប្រឆាំងជាតិពុលទទួលបានពីផ្លែផាសសិនជួយកម្ចាត់ចោលនៅសារធាតុពុលប្រឆាំងនិងមេរោគមួយចំនួននិងជួយផ្ដល់សារធាតុចិញ្ចឹមនិងការពារកោសិកាទាំងឡាយនៃរាងកាយយើងទៀតផងបានកត្តាទាំងនេះចូលរួមចំណែកក្នុងកិច្ចការនៃប្រព័ន្ធភាពស៊ាំរាងកាយបានទី4បង្កជំងឺពុកឆ្អឹងបង្ការជំងឺពុកឆ្អឹងសារធាតុរ៉ែទទួលបានពីផ្លែផាសសិនទាំងឡាយដូចជាម៉ាញ៉េស្យូមកាល់ស្យូមជាតិដែកប៉ូតាស្យូមនិងសូដ្យូមមិនត្រឹមតែល្អសម្រាប់សុខភាពបេះដូងរក្សាលំនឹងនឹងឈាមនិងជាតិស្ករជាតិទឹកក្នុងខ្លួននោះទេវាថែមទាំងជួយចូលរួមចំណែកយ៉ាងសំខាន់ក្នុងការរក្សាដងស៊ីតេរបស់ឆ្អឹងធ្វើឲ្យឆ្អឹងមានភាពរឹងមាំហើយសារធាតុនេះចាំបាច់មិនអាចខ្វះបានសម្រាប់វ័យចំណាស់និងស្ត្រីអស់រដូវជាពិសេសដែលត្រូវការសារធាតុកាល់ស្យូមសម្រាប់បង្ការបញ្ហាពុកឆ្អឹងបាទរបៀបទី5របៀបក្នុងការធ្វើទឹកផាសសិនរបៀបដ៏ងាយស្រួលលឿននិងមានរសជាតិឆ្ងាញ់គឺការធ្វើផាសសិនសូដាទឹកដោះគោផាសសិន2ទៅ3ផ្លែគ្រប់គ្រាន់សម្រាប់ភេសជ្ជៈផាសសិន1កែវហើយដំបូងកាន់ផ្លែជា2កំណត់ហើយត្រ
ត្រង់យកតែទឹកវាសតរួចក៏អាចលាយជាមួយនឹងក្រពះវាក៏បានដែរព្រោះក្រពះវាអាចហូបបានរួចលាងទឹកផាសិនសតទៅត្រង់រួចនោះជាមួយនឹងទឹកដោះគោខាប់ហើយកូរឲ្យសព្វល្អទើបដាក់ជាមួយនឹងសូដាក្នុងបរិមាណមួយល្មមមិនច្រើនពេកព្រោះអាចបាត់បង់រសជាតិផាសិនចុងបញ្ចប់អ្នកអាចលាយជាមួយនឹងទឹកកកឬផាត់សុទ្ធតែម្ដងបានបាទនេះគឺជាអត្ថប្រយោជន៍នៃផ្លែផាសិនបាទសូមអរគុណបងប្អូនអរគ្នាដែលបានចំណាយពេលតាមដាននៅ Channel លើបញូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់បាទសូមបងប្អូនជួយ Share និង Subscribe នៅលើ Channel នេះផងបាទដើម្បីទទួលបានព័ត៌មានថ្មីៗពីខ្ញុំបាទសូមអរគុណសូមជម្រាប